បាទរូបភាពយីនេះស្ដាប់មកកែងមួយកែងអូចូលពីក្នុងឃុំទៅងឹងសន្លប់នៅក្នុងដើមទឹកទី2ត្រូវបានអាជ្ញាកដាលបញ្ឈប់អូស្ថានភាពពង្វែងទៅហើយមានប័ណ្ណពិសោធន៍តាមរយៈកម្មវិធីដែលខ្ញុំធ្វើពាក់ព័ន្ធនឹងរថយន្តមកយើងអាចដឹងច្រើនអញ្ចឹងក៏ចែករំលែកខ្លះទៅបាទឥឡូវនេះមកទស្សនាទឹកទី1បកគោលក្រហមណែដរិចឆ្វេងដៃឈុតសេរីបន្ធងទៅលើធនុងិនធនុងិនក៏លុកឆ្វេងតោះឆ្វេងវត្តផនតាត់ស្ដាំសេរីបន្ធងបកគោលក្រហមបាទពេកទេតែសាច់ដនណាបាទមើលរាងកាយបាទតម្រុំវាយដូចសពអូនគាត់មិញសុនរាគីមអញ្ចឹងបាទແຂ່ឆ្វេងបាទសាច់រៀងកពោះកពោះឲ្យប៉ັດលៀតប៉ັດស្ដាំមកជើងទៅលើចិត្តសរីវត្តផងវត្តផងតឆ្វេងធនុមិនចូលប្រូក្រាប់ដៃវត្តផងនៅតែប៉ັດឆ្វេងបន្តមកទៀតរិចឆ្វេងដៃពីសរីវត្តផងធនុមិនតឆ្វេងសរីវត្តផងតឆ្វេងវត្តក្រោមមកជើងទៅលើធនុងិនទុំងិនតុតស្ដាំសេរីវិនផងតុតឆ្វេងអេដរិចឆ្វេងម្ដាយទៅលើធនុងិនធនុងិនខាក់ស្ដាំទៅវិនផងតុតស្ដាំមួយជើងទៅលើធនុងិនតុតឆ្វេងធនុងិនចូលប្រូក្រាប់ដៃចាក់មួយជង្គង់អោបគ្រីបជាប់អញ្ញាកដាលលុកសេលីនបំបែកវត្តឆ្វេងមកជើទៅលើវត្តថងវត្តថងបាត់ក្រោមទៅលើធនុងិនធនុងិនចូលប្រូក្រាប់ដៃវត្តថងក្រោះហើយដរិចឆ្វេងធនុងិនបាត់ឆ្វេងវត្តឆ្វេងនេះគាត់ស្ដាំចូលចាប់ចាក់មួយជង្គង់ទៅលើធនុងិនទឹកចាក់មួយជង្គង់វិញវត្តថងអញ្ញាកដាលបំបែកតែបាញ់និយាយពីប្រភពចំណូលវិញសរីវត្តផងនេះក្មេងប៉ុណ្ណឹងបែបចូលជាប់រាប់ពាន់ចូល10000ដុល្លារនេះចំណូលពីការបដាល់ផងនេះគាត់ស្ដាប់មកជើងទៅលើធនុងិនតាត់ឆ្វេងធនុងិនចាប់ជើងបានចាក់មួយជង្គង់វិញសរីវត្តផងតាត់ឆ្វេងត្រឡប់មកវិញធនុងិននេះគេខ្លាំងជង្គង់បាទឆ្វេងរៀងខ្លួនយ៉ាចូលតាត់ឆ្វេងទៅលើធនុងិនងិនបាត់ឆ្វេងទៅលើវត្តថងវត្តថងតុតស្ដាំទៅលើធនុងិនអេឆ្វេងស្ដាំពីដៃពីធនុងិនទៅលើវត្តថងយ៉ាចប់ទឹកទី1ចប់ទឹកទី1ទី2 round 2បាទប្រិមិត្តទូរទស្សនិកជនមកទស្សនាទឹកទី2គាត់ឆ្វេងមកជើងទៅលើធនុងិនធនុងិនគាត់ស្ដាំស្រីវត្តផងគាត់ទឹកឆ្វេងទឹកឆ្វេងទៅលើធនុងិនគាត់ឆ្វេងវត្តផងគាត់ស្ដាំហៅស្ដាំកែងអឺចូលមួយកែងឈុតស្រីវត្តផងជាប់បាត់ទៅហើយ
มันอายក្រោករួយទេមួយកាយនេះពេញល្អណាស់5 6 7 8 9 10ចូលមួយកែងបាទដើមទឹកទី2បាទលេងធ្ងន់ធ្ងន់បែបនេះគឺដឹងតែសន្លប់ហើយព្រោះមកដើមទឹកកែងមកពេញពេញឆ្ងាញ់យេហ្នឹងសំណប់ចិត្តបងដើរទៅណាត្រូវខ្ញុំលេងបាទរូបភាពយីនេះស្ដាប់មកកែងមួយកែងអូចូលពីក្នុងឃុំវិញមួយកែងស្ដាំបាទដៃទៅនៅក្នុងឃុំនឹងតែហ្មងនេះកណ្ដាប់ដៃធ្នូគាត់វាយចេញចូលចាប់មកប្រឡប់បោះមួយកែងចូលមកតុកបាទគុំស្គៀងភឹសមួយកែងនេះបាទបោះមួយកែងស្ដាំនេះចូលចំគុំស្គៀងធ្វើឲ្យធ្នូគាត់សន្លប់នៅក្នុងដើមទឹកទី2ត្រូវបានអាជ្ញាកដាលបញ្ឈប់អូស្ថានភាពពង្រែងទៅហើយបាទមើលទៅទៅងឹតគាត់ហាក់បីជាមិនទាន់អស់ចិត្តដល់ហើយទេនៅពង្រែងដល់ហើយទេដូចជាមិនទាន់អស់ចិត្តបាទចូលមួយកាយពេញគំគៀមបង្គោលក្រហមកីឡាករឈុតសេរីបានថងឈ្នះកីឡាករបង្គោលខៀវដល់កីឡាករបង្គោលខៀវសន្លប់ទៅក្នុងទឹកទី2